ការប្រើប្រាស់បច្ចេកវិទ្យាឆ្លាតវៃឬ AI <said> មកដល់ពេលបច្ចុប្បន្ននេះហាក់ដូចជាมันមានភាពថមថយឡើយហើយកំពុងបន្តវិវត្តខ្លួនទៅក្នុងក្របវិស័យនិងសកម្មភាពទាំងអស់របស់ពិភពលោកចាប់តាំងពីវិស័យឧស្សាហកម្មទៅដល់វិស័យហិរញ្ញវត្ថុនិងសូម្បីតែកសិកម្មការប្រើប្រាស់បច្ចេកវិទ្យាឆ្លាតវៃឬ AI នៅក្នុងវិស័យកសិកម្មមានកម្មវិធីផ្សេងៗគ្នាជាច្រើនដែលក្នុងនោះគោលបំណងសំខាន់សំខាន់គឺមានដូចជាការបង្កើនប្រសិទ្ធភាពនៃផលិតកម្មដំណាំការធ្វើកសិកម្មច្បាស់លាស់ការ ត្រួតពិនិត្យប្របាយការនៃការជីចឹមសัตว์ការវិភាគដោយប្រើប្រាស់យន្តហោះដ្រូនរូបបូតកសិកម្មព្រមទាំងប្រព័ន្ធក្នុងការគ្រប់គ្រងកម្លាំងពលកម្មទៀតផងហើយជាលទ្ធផលប្រជាកម្មវិទ្យាសិក្សា C จำរើទាំងនេះពិតជាអាចជួយជំរុញដល់គុណភាពនិងកម្ណានទីផ្សារកសិកម្មបានយ៉ាងល្អប្រសើរចេះស្ដែងមួយក្នុងចំណោមប្រជាកម្មវិទ្យាសំខាន់ៗដែលកំពុងប្រតិបត្តិការនៅក្នុងវិស័យកសកម្ម Warden Robotics ដែលមានមូលដ្ឋាននៅក្នុងប្រទេសអាមេរិកកំពុងតែបានបង្រៀនសមត្ថភាព អច្ឆាដោយអាចចំនួនកាងាររបស់មនុស្សបានស្ទើរ100%រាប់ចាប់តាំងតែពីត្រាក់ទ័រដែលមិនមានមនុស្សបាក់រហូតដល់ប្រព័ន្ធធ្វើការស្បុកស្មាញដែលឲ្យវិភាពពីតំណផលនៃគុណភាពដំណាំក្នុងការសម្រេចចិត្តសំខាន់សំខាន់នៅក្នុងដំណាក់កាលដំបដអរហូតទៅដល់ការប្រើប្រាស់ដ្រូនសម្រាប់ស្រ័យស្រាប់ផង ប yeah. ច <t– tr seine Christmas> <t> ្ចុប្បន្ន Verden Robotic បានដំណើរការបច្ចេកវិទ្យា AI ដែលអាចសម្លាប់សត្វល្អិតមានគុណភាពដល់ទៅ95%និងប្រព្រឹត្តតែជីគីមីឬសារធាតុគីមីនៅក្នុងចំនួនតិចបំផុតធៀបទៅនឹងការធ្វើដាំដោះតាមបែបប្រពៃនេះ robot របស់ Verden Robotic អាចធ្វើការត្រួតពិនិត្យទៅលើរោគជាតដល់ទៅ20ដងនៅក្នុងពេល1វិនាទីឬប្រមាណជា50ម៉ឺនដងនៅក្នុង1ម៉ោងនិងធ្វើការសម្រេចចិត្តថាត្រូវ ប្រាជីគីមីឬថ្នាំសម្រាប់សត្វល្អិតដល់ផ្ទល់តែទៅលើរោគជាតមួយណាដែលត្រូវការចាំបំណះភ្លាមៗមិនចាំបាច់រងចាំយូរនោះឡើយតាមរយៈនេះយើងឯសន្តានក្នុងវិជាកបានថាបច្ចេកវិទ្យា AI នេះពេលអនាគតនឹងបន្តកែលម្អគុណភាពឲ្យកាន់តែល្អប្រសើរឡើងក្នុងការប្រមូលផលរួមនិងភีดត្រឹមត្រូវមិនត្រឹមតែបំណះសម្វិធីតែការស្វែងរកមើលបញ្ហានៃរោគជាតនិងដំណ្នាំគ្រប់ប្រភេទការកាពីសត្វល្អិតនិងកំណត់កូដដើមនៃប្រតិបត្តិការដាំដុះទាំងមូល ដោយមិនចាំបាច់ប្រើប្រាស់កម្លាំងពលកម្មច្រើនឡើយក្រៅតែពីម៉ាស៊ីនស្វ័យប្រវត្តសត្វសាស្ត្រ